្តេចទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនាទីវប្បធម៌នាពេលនេះសូមគោរពជូននៅវីដេអូឯកសារស្ដីពីរមណីយដ្ឋានប្រាសាទភ្នំជីសូរមណីយដ្ឋានប្រាសាទភ្នំជីសូគឺជារមណីយដ្ឋានប្រាសាទបុរាណមួយដែលស្ថិតនៅមិនឆ្ងាយពីរាជធានីភ្នំពេញក្នុងទឹកដីនៃខេត្តតាកែវប្រាង្គប្រាសាទបុរាណដ៏ចំណាស់មួយនេះស្ថិតនៅលើកំពូលភ្នំប្រកបដោយក្បូរក្បាច់រចនានិងទេសភាពដ៏ល្អគួរឲ្យគយគន់នៅគ្រប់រដូវកាលប្រាសាទភ្នំជីសូត្រូវបានក្រសួងវប្បធម៌និងវិចិត្រសិល្បៈចាត់ចូលទៅក្នុងចំណោមក្រុមប្រាសាទដែលមានហានិភ័យខ្ពស់តម្រូវឲ្យមានការគាំពារនិងសង្គ្រោះបន្ទាន់សម្ដៅធានាមិនឲ្យមានការបាក់ដួលរលំបន្តទៀតខ្សែវីដេអូនេះនឹងបង្ហាញជូនពីប្រវត្តិទឹកដីរូបភាពប្រាសាទនិងកិច្ចគាំពារអភិរក្សខ្លះៗតែប៉ុណ្ណោះសូមគោរពអញ្ជើញរីករាយទស្សនាដូចតទៅនេះគឺជាប្រាសាទភ្នំជីសូប្រាសាទនេះមានឈ្មោះនៅក្នុងសិលាចារឹកនៅសៀមរាបអង្គរនោះបានហៅឈ្មោះប្រាសាទនេះថាសូរ្យគិរីឬក៏ស្រីសូរ្យាបរវត្តានៅមានសិលាចារឹកមួយទៀតគឺសិលាចារឹកព្រះវិហារនោះបាននិយាយអំពីការដែលព្រះបាទសូរ្យវរ្ម័នទី1នឹងបានតម្កល់ព្រះសិវលិង្គនៅលើប្រាសាទភ្នំជីសូនេះឲ្យឈ្មោះថាសូរ្យាទ្រីនៅឆ្នាំ1018ចំពោះសិលាចារឹកដែលចារនៅប្រាសាទភ្នំជីសូនេះផ្ទាល់បាននិយាយពីការធ្វើដង្វាយដល់ប្រាសាទភ្នំជីសូនេះគឺបានហៅឈ្មោះប្រាសាទនេះថាប្រាសាទថាស្រីសូរ្យបរពតនេះតកតងទៅនឹងឈ្មោះប្រាសាទភ្នំជីសូបើយើងពិនិត្យមើលទៅលើឈ្មោះនេះគឺថាវាស្ថិតនៅក្នុងការចងចាំរបស់អ្នកស្រុកនៅតំបន់នេះជាក់ស្ដែងសពថ្ងៃគេហៅថាឈ្មោះថាប្រាសាទភ្នំជីសូអញ្ចឹងនៅមិនឆ្ងាយពីប្រាសាទនេះប្រហែលទេមានភូមិមួយផ្សារមួយនោះដែលយើងឲ្យឈ្មោះថាផ្សារសៃវ៉ាសាសៃវ៉ាហ្នឹងខ្ញុំមិនបានដឹងដែរទេប៉ុន្តែកើតនៅហ្នឹងក៏មិនដែលធ្លាប់ដែរលឺចាស់ចាស់និយាយម្ដងដែរប៉ុន្តែកាលនោះដូចជាមិនប៉ិនហើយវាភ្លេចអស់ហើយហើយកាលនោះក៏មិនទៅជាយកចិត្តទុកដាក់អីដែរណាបាទអត់យកចិត្តទុកដាក់អីកាលនោះវានៅតូចតូចពេកហើយមកដល់មកឥឡូវហ្នឹងដែលនៅជាប់ទាំងស្រុកភូមិនឹងដែរឮតែគេហៅសាសៃវ៉ាសាសៃវ៉ាអញ្ចឹងដែរមិនដឹងជាប្រវត្តិដែលគេដាក់សាសៃវ៉ាហ្នឹងខាងដើមមានជាអត្ថបទយ៉ាងណាដែរនោះបាទខ្ញុំអត់យល់ដែរទេ
ឡើងខ្ញុំកើតនៅកន្លែងហ្នឹងហ្មងប៉ុន្តែផ្ទះអីអីវាមិនច្រើនចឹងទេណាផ្ទះតែពីផ្ទះច្រើននេះខ្ញុំមានឡៅនេះទេឡៅមកតែពីប៉ុន្តែកំណើតៃវ៉ាដឹងយ៉ាងម៉េចទេខ្ញុំមិនដឹងដែរដឹងគេហៅសៃវ៉ាហ្មងសៃវ៉ាហ្នឹងគឺមកពីពាក្យថាឈីវ៉ាសិវានឹងគឺតាក់ទងមានន័យថាព្រះឥសូរនឹងឯងព្រោះព្រះឥសូរមានព្រានាមច្រើនហើយដែលប្រជាជនខ្មែរស្គាល់ជាទូទៅថាព្រះឥសូរហើយដែលជាភាសាសំស្ក្រឹតថាសិវាអញ្ចឹងសិវាសៃវានេះពាក្យថាសៃវានេះคล้ายមកពីពាក្យថាសិវានេះឯងអញ្ចឹងនិយាយរួមមកឈ្មោះនេះស្ថិតនៅក្នុងការចងចាំរបស់អ្នកស្រុកនៅតំបន់នេះផ្ទាល់តែម្ដងព្រះបាទសូរ្យវរ្ម័នទី1ព្រះអង្គបានកសាងប្រាសាទភ្នំជីសូនេះនៅលើភ្នំមួយគឺភ្នំធម្មជាតិបែរមុខទៅទិសខាងកើតប្រាសាទនៅភ្នំជីសូនេះគឺមានរចនាសម្ព័ន្ធនៃប្រាសាទនោះគឺមានសំណង់ទាំងអស់ហ្នឹងចំនួន9ក្នុងនោះមានប្រាង្គសំខាន់មួយដែលយើងហៅថាប្រាង្គសំខាន់ឬប្រាង្គកណ្ដាលនោះហើយនឹងប្រាង្គតូចៗចំនួន8ទៀតនៅសងខាងដែលឡែកតាក់ទងទៅនឹងចម្លាក់ដែលមានឆ្លាក់នៅនឹងប្រាសាទភ្នំជីសូនេះគឺមានរឿងរ៉ាវសំខាន់សំខាន់ជារឿងទេវកថាតាក់ទងទៅនឹងលទ្ធិនៃព្រហ្មញ្ញសាសនាដូចជារឿងព្រះវិស្ណុឬក៏ព្រះនារាយណ៍ទុំនៅលើនេះអានន្តមួយទៀតចម្លាក់និយាយពីរឿងកោសមុទ្រទឹកដោះបន្ទាប់មកទៀតមាននិយាយពីចម្លាក់តាក់ទងទៅនឹងព្រះគ្រីស្ណៈដែលត្រោភ្នំគូវធុនហើយនឹងមានចម្លាក់ផ្សេងទៀតជារូបព្រះកាលឬក៏រូបរាហូហើយដែលមានរូបទេពគង់ពីលើមាននៅច្រើនកន្លែងទៀតនៃប្រាសាទភ្នំជីសូយើងនេះរូបចម្លាក់ដែលយើងឃើញនៅលើហោជាងរាងត្រីកោនេះជាចម្លាក់ដែលព្រះឥសូរនឹងគង់នៅលើយានជំនិះព្រះអង្គគឺគោណន្ទិជាមួយនឹងមហេសីរបស់ព្រះអង្គគឺព្រះនាងឧមាដោយព្រះនាងនឹងគឺថាគួយនៅលើផ្លូវខាងឆ្វេងរបស់ព្រះឥសូរចម្លាក់នៅលើហោជាងឆ្លាក់និយាយអំពីព្រះនារាយទុំនៅលើនាគអានន្តក៏ប៉ុន្តែយើងឃើញបបថ្ងៃនេះគឺនៅសល់តែពាក់កដាលទេវាបាក់ពាក់កដាលធ្លាក់មកលើដីទៅហើយនៅក្នុងបរិវេណប្រាសាទដែលផ្នែកដែលបាក់នោះគឺថាមានបង្ហាញអំពីអគ្គមហេសីរបស់ព្រះអង្គគង់នៅចុងជើងរបស់ព្រះអង្គយើងឃើញនៅខាងចុងនេះផ្ដែទ្វារនោះគឺថាមានឆ្លាក់ជារូបគ្រុឌឬជាយានជំនិះរបស់ព្រះនារាយនេះឯងសំណង់ទាំងអស់នៅប្រាសាទភ្នំជីសូននេះគឺថាសង់ឡើងមានរចនាសម្ព័ន្ធគឺថាត្រឹមត្រូវមានលក្ខណៈសមមាត្របើយើងនិយាយក្នុងន័យថាជាលក្ខណៈវិទ្យាសាស្ត្រល្អដែលសារពីខាងមុខនោះគឺថាមានចាប់ផ្ដើមមានជាគោបរៈយើងរាប់ពីខាងក្នុងទៅគេហៅថាគោបរៈទី1ហើយគោបរៈទី2គឺប្រាសាទសែនថ្មុលហើយគោបរៈទី3គឺប្រាសាទសែនរវាំងបន្ទាប់មកទៀតខាងមុខបងអស់នោះឈ្មោះថាទន្លេអំនេះហើយគឺជាដែលយើងស្គាល់ជាទូទៅថាជាបារាយណ៍នោះជាបារាយដែលមនុស្សបានជីកលើកទុកជាអាងស្តុកទឹកមួយសម្រាប់ប្រើប្រាស់នៅក្នុងវិស័យនៃជំនឿសាសនាផងក៏ដូចជាក្នុងវិស័យកសិកម្មផងអញ្ចឹងយើងមើលមកគឺថាវាមានលក្ខណៈសមមាត្រមានលក្ខណៈថាថាស៊ីមេទ្រីទៅនឹងប្លង់ប្រាសាទបើនិយាយប្លង់ប្រាសាទគឺថាមានលក្ខណៈស៊ីមេទ្រីណាស់ហើយដូច្នេះព្រះអង្គបានកសាងប្រាសាទភ្នំជីសូនេះក្នុងអំឡុងរជ្ជកាលរបស់ព្រះអង្គចន្លោះពីឆ្នាំ1002ដល់1050នៃគ្រិស្តសករាជដូច្នេះប្រាសាទភ្នំជីសូនេះយើងអាចនិយាយបានថាជាសំណង់ប្រាសាទមួយដែលកសាងឡើងនៅសម័យគោគឺនៅសតវត្សទី11នៃគ្រិស្តសករាជសំ
ំណងដែលនៅពីខាងក្រោយខ្ញុំនេះមានឈ្មោះថាប្រាសាទសែនរវាំងសំណងនេះគឺជាកំពែងនៃគោបរៈគឺជាគោបរៈទី3ឬក៏ខ្លោងទ្វារទី3នៃប្រាសាទភ្នំជីសូយើងប្រាសាទសែនរវាំងនេះគឺអំពីថ្មបាយក្រៀមមានរាងជាកាកបាទឬក៏យើងហៅថាជាសញ្ញាជើងក្អែកផ្ដែរទ្វារដែលធ្វើពីថ្មភក់មានឆ្លាក់លម្អទៅដោយកម្រងផ្កាមានរាងជាអង្កត់ធ្នូហើយនៅចំកណ្ដាលនេះយើងឃើញមានជារូបក្បាលរាហ៊ូដែលប្រជាជនខ្មែរស្គាល់ជាទូទៅឬក៏គេហៅមួយទៀតថាឈ្មោះមួយទៀតថាព្រះកាលហើយនៅពីលើរាហ៊ូឬក៏ព្រះកាលហ្នឹងគឺជារូបទេពដែលគង់ទីខាងលើនេះបាទដូច្នេះបើយើងមើលតាមរយៈចម្លាក់ផ្ដែរទីនេះគឺថាវានៅជាក្បូរក្បាច់រចនាហ្នឹងនៅល្អនៅល្អទៅតែទាំងអស់បាទបាទខ្ញុំសូមបញ្ជាក់អំពីសំណង់ដែលនៅពីខាងមុខយើងនេះមិនមែនជាសំណង់ដែលកសាងនៅពេលដំណើរគ្នានឹងប្រាសាទសែនរវាំងយើងនេះទេតាមពិតគឺជាសំណង់ដែលកសាងនៅសម័យក្រោយមកទៀតក្រោយមែនទែនប្រហែលជាថ្មីទេសំណង់នេះមិនមែនចាស់ទេហើយកសាងនឹងគឺថាដោយសារមានប្រសង់ដែលគង់នៅខាងលើនោះព្រះអង្គក៏មកកសាងនៅទីនេះហើយដោយយកថ្មភក់ហើយនិងថ្មបៃក្រៀមនឹងយកមកធ្វើជាជាបលាំងរបស់ព្រះហើយថ្មតាមពិតថ្មចាស់ទេប៉ុន្តែយកមកលាបពណ៌លាបអីបន្ថែមទៅឆ្លាក់ចេញជារូបព្រះពុទ្ធទៅហើយតាមពិតគឺជាសំណង់ដែលធ្វើតាមពិតទៅវាខុសទេមិនត្រឹមត្រូវទេដែលយកមកធ្វើអញ្ចឹងនេះទៅតាមការឲ្យដឹងពីព្រះសង្ឃដែលគង់នៅលើថាព្រះអង្គជាអ្នកមកធ្វើនៅទីនេះបាទប៉ុន្តែនៅផ្នែកកំពូលខាងលើប្រាសាទនោះយើងឃើញប្រហែលជាយកថ្មបុរាណម្ដុំហ្នឹងគឺថាមានក្បាច់រចនាដូចជារូបកូនប្រាសាទអញ្ចឹងដូចជារូបកូនប្រាសាទនោះយកមកបន្តពីលើកំពូលខាងលើនោះប្រាសាទនេះមានឈ្មោះថាប្រាសាទសែនថ្មលពាក្យថ្មលនេះមកពីពាក្យថាថ្មលជាពាក្យបុរាណដែលមានន័យថាគោគោនោះគឺគោសំដៅគោឈ្មោះណន្ទិដែលជាយានជំនិះរបស់ព្រះឥសូរដូច្នេះប្រាសាទនេះគឺគេធ្វើឡើងសម្រាប់តម្កល់រូបព្រះគោនេះឯងដែលជាយានជំនិះរបស់ព្រះឥសូរមានឈ្មោះថាថ្មលនេះឯងប្រាសាទសែនថ្មលនេះគឺជាគោបរៈឬក៏ខ្លោងទ្វារទី2នៃប្រាសាទភ្នំជីសូរយើងនេះហើយសំណង់នេះគឺថាយើងមើលទៅមានលក្ខណៈដូចជាប្រាសាទសែនរវាំងដែលជាគោបរៈឬក៏ខ្លោងទ្វារទី3នៃប្រាសាទភ្នំជីសូរប៉ុន្តែបើមើលសភាពនៃសំណង់នេះគឺថាមានការខូចខាតច្រើនជាងសំណង់ប្រាសាទសែនរវាំងនេះគឺជាចម្ការបុរាណរបស់យើងដាបុរាណគឺជាដាខាងកើតដែលឡើងទៅកាន់ប្រាងសំខាន់នៃប្រាសាទភ្នំជីសូរដែលនៅលើកំពូលភ្នំចដានេះមានកម្មដែលយើងបានធ្វើការរៀបរាប់នោះមានចំនួនប្រហែល405កម្មហើយសុទ្ធតែធ្វើពីថ្មបាយក្រៀមទាំងអស់បើតាមប៉ុន្តែមានស្លាកស្នាមអីនៅសល់ដែលអាចបញ្ជាក់ឲ្យយើងដឹងទេប៉ុន្តែបើយើងមើលទៅលើអាខឿនខាងមុខនេះគឺពីខាងដើមដែលយើងឡើងមកនេះប្រហែលជាមានតម្កល់នៅចម្លាក់តោដែលយើងដឹងហើយថាតោមានតួនាទីមួយគឺថាជាឆ្មាំយាមសម្រាប់ការពារប្រាសាទដែលយើងឃើញមាននៅប្រាសាទខ្មែរភាគច្រើននៅក្នុងស្រុកខ្មែរយើងរចនាសម្ព័ន្ធសំណង់នៃប្រាសាទភ្នំជីសូរយើងនេះនៅក្នុងកំពែងទី1មានសំណង់ទាំងអស់ចំនួន9ក្នុងនោះសំណង់ដែលសំខាន់មាន1
គឺជាសំណង់ប្រាង្គកណ្ដាលដែលនៅខាងមុខយើងនេះជាសំណង់មួយដែលសម្រាប់តម្កល់នៅអតិទេពនៃលទ្ធិព្រហ្មញ្ញសាសនានៅក្នុងប្រាង្គកណ្ដាលនេះនៅសម័យក្រោយអង្គរជាសម័យមួយទៀតដែលយើងឲ្យឈ្មោះថាសម័យកណ្ដាលនោះគឺថាព្រះមហាក្សត្រខ្មែរក៏បានកែប្រែប្រាង្គខាងក្រោយប្រាង្គសំខាន់ហ្នឹងកណ្ដាលហ្នឹងឲ្យមានរាងដូចចេតិយដោយសារអីដោយសារនៅសម័យក្រោយអង្គរស្រុកខ្មែរយើងបានបដូរការគោរពលទ្ធិនៃព្រហ្មញ្ញសាសនាហ្នឹងមកកាន់លទ្ធិព្រះពុទ្ធសាសនាថេរវាទដូច្នេះហើយនៅភ្ជាប់ពីសំណង់កណ្ដាលហ្នឹងមកយើងឃើញមានជាសំណង់លយចេញមកខាងមុខលយចេញខាងមុខដែលមានលម្អទៅដោយបង្អួចជាបង្អួចហើយមានចម្រឹង5បង្អួចហ្នឹងគឺថាមកខាង3អញ្ចឹងវាទាំងអស់6ហើយចម្រឹងនៃបង្អួចមួយហ្នឹងគឺថាមានចម្រឹងចំនួន5ក្រៅពីសំណង់ដែលជាប្រាង្គសំខាន់នេះគឺមាននៅមានសំណង់ចំនួន4នៅសងខាងអញ្ចឹងទាំងអស់វាមានសំណង់តូចៗហ្នឹងអមសងខាងហ្នឹងចំនួន8ទៀតមកខាង4មកខាង4ដែលឡែកនៅពីចំហៀងខាងមុខនៃសំណង់ប្រាង្គកណ្ដាលនេះតួប្រាង្គកណ្ដាលយើងឃើញមានជាសំណង់2ដែលគេឲ្យឈ្មោះតាមអ្នកស្រាវជ្រាវបារាំងថាជាបណ្ណាល័យហើយខ្មែរយើងប្រើពាក្យថាហោត្រៃសំណង់ទាំងពីរនេះសង់ផ្ទុយទៅនឹងប្រាង្គកណ្ដាលបន្ទាប់មកទៀតយើងមាននៅសំណង់ខាងក្រោយនោះជាសំណង់ប្រាសាទតូចតូចធ្វើពីឥដ្ឋប៉ុន្តែសំណង់នៅផ្នែកខាងជើងខាងក្រោយនៃប្រាង្គសម្បើកណ្ដាលនេះគឺថាវាបានដួលរលំអស់ពីទៅហើយអស់ពីទៅហើយអញ្ចឹងសប្តាហ៍ថ្ងៃនេះយើងនៅសល់សំណង់ទាំងអស់នៅក្នុងកំពែងទី1នេះមានតែចំនួន7ទេ7ទេបូករួមទាំងប្រាង្គកណ្ដាលនេះប្រាសាទដ៏មានវ័យចំណាស់មួយនេះត្រូវរងការបំផ្លិចបំផ្លាញស្ទើរទាំងស្រុងដោយកត្តាធម្មជាតិនិងកត្តាមនុស្សសម័យអតីតកាលដែលប្រទេសកម្ពុជាធ្លាក់ក្នុងភ្លើងសង្គ្រាមអស់ជាច្រើនទសវត្សរ៍ប្រាសាទដ៏មានតម្លៃដែលមិនអាចកាត់ថ្លៃបានក្លាយទៅជាទីលានមួយដែលអាវុធជាតិផ្ទុះតែងតែយាយីលើប្រាសាទដ៏ចំណាស់របស់ខ្មែរជារឿយឆ្នាំ70ហ្នឹងកប៉ាល់ហោះវាទម្លាក់បានមុនដំបូងមានតែលឿងមួយទេហោះវោលិចវោកើតវោលិចវោកើតបានវាបាញ់ពងអាផ្សែងក៏ហោះមកបានមកម្ដងពីរគេមកទម្លាក់មុនដំបូងទម្លាក់ត្រូវនេះខ្ទេចបាទហើយកន្លែងនេះមួយបាទហើយទៅខ្ទេចឯនោះមួយហើយចូលក្នុងប្រាសាទនេះវាពីរក្របបាទប៉ិននៅវាអត់ទុះមិនដឹងជាស្អុយមិនដឹងអីមិនដឹងទេហើយបានវាមកដាក់អានេះពីរក្របទៀតអត់ខ្ទុះវាបាក់នៅដំបូលហ្នឹងទៅធ្វើប៉ាំងស្រីជួសទៅអត់នៅសល់អាមួយក្របទៀតដល់ឆ្នាំ80ផ្លាយនេះបានគណៈកម្មការអាចារ្យចៅអធិការហ្នឹងនាំគ្នាជីកយកបានទៅសង្គ្រាមពីឆ្នាំ70ហ្នឹងវាទម្លាក់ហ្នឹងពីខែពិសាក់
ថ្ងៃ7កើតបើយ៉ាងបានន័យថាសង្គ្រាមនឹងវាយ៉ាប់យ៉ឺនមែនតើកាលចំនួនលោកណុលហើយនឹងប៉ុលពតនឹងបាទបាក់ខ្ទេចទីអស់ឲ្យប្រាសាទយើងបច្ចុប្បន្នដោយមានការយកចិត្តទុកដាក់ពីសំណាក់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងជាពិសេសក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានជំរុញឲ្យអ្នកជំនាញទៅសិក្សាប្រម៉ែប្រមូលសម្បត្តិបេតិកភណ្ឌដែលនៅរាយប៉ាយជុំវិញប្រាសាទដើម្បីថែរក្សាជួសជុលនិងសម្អាតប្រាង្គប្រាសាទឡើងវិញទីនេះមកធ្វើបញ្ជីសារព្រះពន្ធហើយបញ្ជីសារព្រះពន្ធនៅទីនេះមុនដំបូងមានភាពរប៉ាត់ត្បាយណាប៉ុន្តែឥឡូវនេះយើងបានរក្សារបៀបរៀបរយក្នុងការរៀបចំមួយចំនួនហើយរូបកញ្ចាំងក្បាលនេះខ្ញុំទៅយកមកពីម្សិលមិញទេហើយដោយសារវាមានបញ្ហាសង្គ្រាមទៅដោយសារការទម្លាក់គ្រាប់បែកទៅរូបហ្នឹងបានខ្ទាតទៅជ្រុងខាងកើតនោះទៅវិញខ្ញុំយករូបហ្នឹងគឺជាកំណររូបទាំងអស់ហ្នឹងដែលខ្ញុំយកកកាយចេញពីទីនេះតែម្ដងពេលដែលសង្គ្រាមគឺរូបហ្នឹងបាក់ហើយគ្មានអ្នកណាប្រមូលទេគឺថាវាត្រូវគ្រាប់វាជះមកនៅកន្លែងហ្នឹងតែម្ដងការងារដែលបន្តនោះគឺមានបំកម្លាំងចំណុះជើងវត្តជាមួយឆ្មាំនឹងធ្វើការងារកាប់ឆ្ការព្រៃប្រាសាទនៅសានិមូលនៅសានវៀងសម្អាតនៅជុំវិញបរិវេណប្រាសាទនិងកន្លែងដទៃទៀតដែលនៅជុំវិញប្រាសាទនោះThank you.
នាទីវប្បធម៌ខ្មែរដែលសម្ដេចទ្រង់ឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាទើបបានទស្សនាសូមបញ្ចប់តែត្រឹមនេះសូមរងចាំទស្សនាកម្មវិធីយើងនៅសប្ដាហ៍ក្រោយវេលាម៉ោងដដែលសូមអរគុណ